សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាកំពុងតែល្បី Idol ទាំងពីរវណ្ណដានិងវតីអាចនឹងមានការងាររួមគ្នាមួយរយៈចុងក្រោយនេះបើយើងក៏លេចទៅមើលមហាជនក៏ដូចជាហ្វេនហ្វេនជាច្រើនកំពុងតែទុះនឹងការចាប់អារម្មណ៍លើវិស័យសិល្បៈមិនថាតែវិស័យសិល្បៈចម្រៀងក្នុងស្រុកព្រមទាំងការប្រកួតសម្រស់ក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកនោះទេក្នុងនោះផងដែរចំពោះតារាប្រុសស្រីពីរដួងដែលកំពុងតែមានប្រជាប្រិយភាពខ្លាំងនៅពេលនេះគឺលោកវណ្ណដាដែលជាតារាចម្រៀងរ៉េបដ៏ល្បីនិងកញ្ញាពេជ្រវតីសារាវឌីដែលជា Miss Grand International ឆ្នាំ2022លំដាប់រងទី5ដែលត្រូវបានហ្វេនហ្វេនអ្នកគាំទ្របានលើកឡើងមកឈប់ឈរក៏ដូចជាបានកោតសរសើរជាមួយនឹងសមត្ថភាពរបស់ពួកគេទាំងពីរពីពេញបណ្ដាញសង្គមជាក់ស្ដែងថ្មីថ្មីនេះភាពល្បីល្បាញរបស់អ្នកទាំងពីរក៏បានធ្វើឲ្យទំព័រ Facebook តារាថៃមួយបានចុះផ្សាយនិងលើកឡើងអំពីការពេញចិត្តរបស់ Fan Fan ចំពោះអ្នកទាំងពីរជាពិសេសសម្រស់របស់លោកវណ្ណដាដែលត្រូវបានស្ថាបនិក Miss Grand បានបង្ហាញរូបភាពតារាវ័យក្មេងរូបនេះនៅលើទំព័រ Instagram Story របស់ខ្លួនដែលធ្វើឲ្យមានការសង្ស័យថាតើអ្នកទាំងពីរអាចកំពុងតែមានការសហការរួមគ្នាក្នុងពេលឆាប់ឆាប់ឬក៏យ៉ាងណាការចោទជាសំណួរនេះបានសួរទៅដល់លោកណាវ៉ាត់ដែលជាអ្នកបង្កើតកម្មវិធី Miss Grand International ដែលរូបលោកបានបញ្ជាក់នៅក្នុងទំព័រ Facebook ថារូបលោកក៏ចូលចិត្តវណ្ណដាហើយការប្រឡង Miss Grand នៅក្នុងប្រទេសថៃក៏រូបលោកធ្លាប់ចាក់បទចម្រៀងវណ្ណដាដែរក៏ប៉ុន្តែអ្វីដែលបងប្អូនក៏ដូចជា Fan Fan របស់វណ្ណដាកំពុងតែទន្ទឹងរង់ចាំនោះថាតើវណ្ណដានឹងមានការងាររួមគ្នាជាមួយនឹងវតីសារាវឌីឬក៏យ៉ាងណាខណៈពេលដែលអ្នកទាំងពីរត្រូវបានមនុស្សសំខាន់រូបនេះធ្វើការបង្ហោះរូបភាពក៏ដូចជាแชร์ពាក់ព័ន្ធទៅនឹងព័ត៌មានអ្នកទាំងពីរជាញឹកញាប់បាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាងើបពីឈឺអ៊ីវ៉ាទម្លាយការតស៊ូ12ឆ្នាំដើម្បីគ្រួសារគណៈពេលដែលឆ្នាំក្រោយចង់បានប្តីមួយជាកាដូដល់ខ្លួនឯងអ៊ីវ៉ាជាតារាចម្រៀងស្រីមួយរូបដែលមហាជនទទួលស្គាល់ថារូបនាងគឺមានបទចម្រៀងពីរោះពីរោះជាច្រើនអស់រយៈពេល10ឆ្នាំមកហើយពលគឺចាប់តាំងពីរូបនាងបានបង្ហាញខ្លួនជាលើកដំបូងនៅកំឡុងឆ្នាំ2010មកម្លេះរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអ៊ីវ៉ាក៏នៅតែមានប្រជាប្រិយភាពខ្លាំងដដែលបើយើងក៏លេចមើលជីវិតឯកជនរបស់តារាស្រីដែលមានស្រុកកំណើតនៅខេត្តកំពង់ស្ពឺរូបនេះវិញឃើញថាពីមួយថ្ងៃទៅមួយថ្ងៃរូបនាងនៅតែប្រើជីវិតរស់នៅបែបសាមញ្ញបំផុតឯស្រុកកំណើតរបស់នាងដោយមិនមានការផ្លាស់ប្ដូរមកប្រើប្រាស់ជីវិតហ៊ឺហានៅទីក្រុងដូចជាតារាដទៃនោះទេដោយឡែកថ្មីថ្មីនេះរូបនាងបានធ្លាក់ខ្លួនឈឺហើយនៅពេលងើបពីឈឺស្រាប់តែរូបនាងទម្លាយរឿងតស៊ូ12ឆ្នាំកន្លងមកហើយដើម្បីគ្រួសារនៅពេលនេះវាដល់ពេលដែលរូបនាងធ្វើអ្វីមួយសម្រាប់ខ្លួនឯងម្ដងដោយទិញផ្ទះមួយធំ
គណៈពេលឆ្នាំក្រោយក្រងជូនកដោប្តីមួយឲ្យខ្លួនឯងទៀតផងបង្ហោះភ្ជាប់ជាមួយនឹងរូបថតខ្លួនកំពុងតែឈរមុខផ្ទះកំពុងសាងសង់អ៊ីវ៉ាបានពោលពាក្យថា12ឆ្នាំដើម្បីគ្រួសារឆ្នាំនេះសូមជូនកដោឲ្យខ្លួនឯងមួយឆ្នាំក្រោយសូមជូនកដោជាប្តីឲ្យខ្លួនឯងមួយទៀតក្រោយពេលឃើញបែបនេះអ្នកគាំទ្របានចូលទៅខមមិនអបអរសាទរប្រងព្រឹត្តក្នុងនោះក៏មានការខមមិនពាក់ព័ន្ធទៅនឹងការចង់បានប្តីរបស់អ៊ីវ៉ាថាល្មមយកហើយ Idol អូនចង់បានប្តីហើយជោគជ័យឆ្នាំក្រោយបងរងចាំមើលថាតើឆ្នាំក្រោយអ៊ីវ៉ានឹងសម្រេចបំណងខ្លួនឯងដូចជារូបនាងបានទិញផ្ទះនៅពេលនេះឬក៏យ៉ាងណាបាទសូមបញ្ជាក់ថាអ៊ីវ៉ាបានសាងសង់ផ្ទះនៅស្រុកកំណើតនោះគឺធំមែនទែនក៏ប៉ុន្តែនៅពេលនេះផ្ទះដែលរូបនាងបានបង្ហាញទំនងជាទុករស់នៅជាមួយស្វាមីរបស់ខ្លួនហើយព្រោះអ៊ីវ៉ាធ្លាប់បានលើកឡើងយូរឆ្នាំមកហើយថានៅអាយុ30ឆ្នាំរូបនាងនឹងរៀបការហើយនៅឆ្នាំ2023ឆ្នាំក្រោយនេះរូបនាងចូលដល់វ័យ30ឆ្នាំហើយបាទដូច្នេះសម្រាប់ព័ត៌មានបាទទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រុមអត្តបទដែលមានចំណងជើងថាបែកស្វាមីក្មេងភ្លាមអតីតតារាសម្ដែងម៉ៅសុចន្ទធីត្រូវបានម្ចាស់ផលិតកម្មមួយណែនាំមនុស្សប្រុសម្នាក់ឲ្យគ្រាន់តែបែកពីស្វាមីក្មេងលោករ៉ាម៉ូមិនបានប៉ុន្មានផងអតីតតារាសម្ដែងម៉ៅសុចន្ទធីបាននិយាយថាមានម្ចាស់ផលិតកម្មមួយបានណែនាំមនុស្សប្រុសម្នាក់ឲ្យស្គាល់តែត្រូវបានអ្នកស្រីប្រាប់ថាខ្លាចហើយសុកចិត្តរស់នៅម្នាក់ឯងព្រោះហត់ចិត្តណាស់គេនឹងចាំបានថាមិនមែនជាលើកដំបូងនោះទេជាញយដងហើយដែលអតីតតារាសម្ដែងដែលកំពុងរស់នៅសហរដ្ឋអាមេរិកអ្នកស្រីម៉ៅសុចន្ទធីធ្លាក់ខ្លួនខកស្នេហ៍មិនសមបំណងជាមួយនឹងបរិះដែលរស់នៅប្រទេសខ្មែរជាច្រើនដងអ្វីដែលអ្នកស្រីឆ្អែតចិត្តខ្លាំងបំផុតគឺស្វាមីក្មេងលោករ៉ាម៉ូរហូតដល់អ្នកស្រីសម្រេចផ្ដាច់មនោសញ្ចេតនាជាប្តីប្រពន្ធដោយមិនស្រណោះក្រោយពេលរៀបការជាមួយគ្នាកាលពីឆ្នាំ2018ស្រាប់តែពេលថ្មីៗនេះរឿងដែលគួរឲ្យកត់សម្គាល់បានកើតឡើងម្ដងទៀតដោយគ្រាន់តែបែកពីលោករ៉ាម៉ូជាអតីតស្វាមីមិនបានប៉ុន្មានផងអ្នកស្រីម៉ៅសុចន្ទធីបាននិយាយប្រាប់លីញូសតាមរយៈសារអេឡិចត្រូនិកថាក្រោយពេលបែកគ្នាជាមួយនឹងស្វាមីមកក៏មានអ្នកសុំស្រឡាញ់ជាហូហែហើយក៏មានម្ចាស់ផលិតកម្មនៅក្នុងស្រុកខ្មែរមួយបានណែនាំដៃគូថ្មីឲ្យនាងខ្ញុំដែរតែខ្ញុំខ្លាចហើយលែងចង់រវីរវល់ទៀតក៏ព្រោះតែហត់ចិត្តណាស់សុកចិត្តរស់នៅម្នាក់ឯងវិញដោយសារធ្លាប់ខកចិត្តជាមួយនឹងបរិះដែលរស់នៅស្រុកខ្មែរជាបន្តបន្ទាប់ធ្វើឲ្យអ្នកស្រីម៉ៅសុចន្ទធីហាក់មានអារម្មណ៍រៀងចាលចំពោះមនុស្សប្រុសជាពិសេសអ្នករស់នៅស្រុកខ្មែរតែម្ដងអតីតតារាសម្ដែងរូបនេះលើកឡើងចំចំថាមនុស្សនៅស្រុកខ្មែរមួយចំនួនតូចជាមនុស្សប្រុសចោលម្សៀតគិតតែពីសបាយខ្ញុំគិតថារៀងចាលហើយអ្នកស្រីម៉ៅសុចន្ទធីជាអតីតតារាសម្ដែងដែលមានប្រជាប្រិយភាពនិងរូបសម្រស់ផូរផង់កាលពីជិត10ឆ្នាំមុនតែសពថ្ងៃអ្នកស្រីកំពុងតែរស់នៅសហរដ្ឋអាមេរិកនិងជាអ្នកធ្វើការងារធម្មតាជារឿយៗអ្នកស្រីតែងតែឡាយរៀបរាប់អំពីជីវិតឯកជនដល់មិត្តភ័ក្តិនៅក្នុងបណ្ដាញសង្គម
ដែលកាន់តែធ្វើឲ្យទំនាក់ទំនងរវាងអ្នកស្រីនិងអ្នកគាំទ្រនៅតែមានភាពជិតស្និទ្ធបើទោះបីជាអ្នកស្រីផ្ដាច់ខ្លួនពីការសម្ដែងច្រើនឆ្នាំក្តីបាននេះគឺជាការអះអាងរបស់អ្នកស្រីសុចន្ទធីតាដែលបញ្ជាក់ថាទោះបីជាមានផលិតកម្មក្នុងស្រុកខ្មែរក៏ដូចជាម្ចាស់ផលិតកម្មរូបនោះបានណែនាំមនុស្សថ្មីឲ្យអ្នកនាងស្គាល់ក៏រូបនាងឈប់ចាប់អារម្មណ៍ទៀតហើយបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។